អនុគណៈកម្មការសន្តិសុខនិងសុខាភិបាលដែលដឹកនាំដោយឯកឧត្តមប៉ាក់យុរ៉ុនត្រីសខេងរ៉ុនត្រីសុខហាផ្ទៃហើយក្រុមការងាររក្សាសន្តិសុខស្នាប់ធ្នាប់ដែលដឹកនាំដោយឯកឧត្តមនេតសវឿនសាលសុខានិងមេបញ្ជាការខាងអង្គរាជឯមួយចំនួនទៀតហ្នឹងគឺថានាយករួមគឺថាយើងបានកឹកគូររៀបរយផែនការគឺថានាយករួមគឺថាយើងបានកឹកគូលអត់ល្អន់ហ្មត់ចត់តាំងពីចម្ងាយហើយយើងក៏បានសាកល្បងយើងក៏បានពិនិត្យ សប្បាយសប្បាយយ៉ាងគ្រប់ជ្រុងជ្រោយតាំងពីមុនមកដល់ពេលនេះហើយតាមផែនការនៃគណៈកម្មការកម្មវិធីនេះរៀបចំរហូតដល់ថ្ងៃ7អញ្ចឹងទោះបីថាឥឡូវនេះក្បួនដំណើរបន្តគឺថាដូចបានឃើញយើងខ្ញុំអំបញ្ញមិញហើយគណៈកម្មការគណៈវិជាការសន្តិសុខស្នាប់ធ្នាប់នេះគឺថានៅជុំគ្នារហូតប្រចាំការនៅទីនេះ24លើ24ម៉ោងហើយពេលនេះដល់ថ្ងៃចុងក្រោយក៏នៅតែប្រចាំការគឺថាជុំគ្នានៅទីនេះគឺថា ត្រួតពិនិត្យសភាពការតាមដានសភាពការហើយនឹងរៀបរយកិច្ចការទាំងអស់តាក់ទងនឹងសន្តិសុខសណ្ដាប់ធ្នាប់និងសុខាភិបាលនេះដើម្បីឲ្យក្បួនដំណើរយើងបានប្រព្រឹត្តទៅបានល្អក្បួនកម្មវិធីពរាជវិធីបានប្រព្រឹត្តទៅបានល្អហើយយើងខ្ញុំរំពឹងថាដោយសារថាយើងបានកឹកគូលល្អអន់ទីមួយហើយទីពីរដោយសារថាប្រជាជនមហាជនទាំងអស់លោកយល់ហើយលោកបានចូលរួមបាទជាមួយយើងទាំងអស់គ្នា អញ្ចឹងខ្ញុំគិតថាពិធីនេះនឹងប្រព្រឹត្តទៅបានល្អប៉ុន្តែទោះបីយ៉ាងណាយើងខ្ញុំទាំងអស់គ្នាជាពិសេសមេបញ្ជាការដែលពជាពលរដ្ឋលោកឃើញហើយគឺថាអត់ទៅណាទេនៅអង្គុយចាំត្រួតពិនិត្យនិងតាមដានជាប់សភាពការរហូតពីនេះទៅរហូតដល់ចុងចប់បាទយើងសង្ឃឹមថានឹងមានសុវត្ថិភាពល្អ